អានេះចិត្ត100អា មិនសិនស្ទុយហើយនេះណាមួយចិត្ត100បើថាទិញត្រីបានមកបេកន្លះហាញ់ទិញស្ទុយមកយកមកស្ទុយទៅស្អី មនុស្សចង់ស្ទូចត្រីឲ្យគេទៅទិញត្រីអាទូយាយមើលខំរបស់អញដែរមិញតែអត់ជាប់ជុំនិយាយអាទូយា លើកទី1ឆាក់ជីវិតដែរមិនដែលឃើញអាណាមកបកត្រីឡើងទឹកឡើងលិចធំកអញ្ចឹងហ่ะ ជុំបណ្ណាគេនឹង ចាឲ្យស្ទុយលើកោកធម្មតាអត់កើតទេតតែស្ទុយទឹកធំកអញ្ចឹងស្ទុយបានហ៎ អាទូយាយហ្នឹងឯងនំអញទៅគុំទូចណា អើទីមកទៅទៀត អាទៅមកឯណា ទីទៅដល់ហើយ យកទៅលឿនលឿនអញឃើញគុំជុំយ៉ា ឃើញដល់ លឿនលឿនជាង ចូលមកពួកអត្តមែនអត់គិតធ្វើអីសោះគិតទៅដើរបួកត្រីហ្នឹងបានអីមកវិញហ្នឹង ជុំថាអញមិញ អាថាអាហារហ្នឹងអត់គិតធ្វើការងារទេដើរទៅបកត្រីហ្នឹងហ្មងហ៎តណេណាហី រឿងអញចេះកុំចេះណា ហើយស្ទុយហ្នឹងទេមួយហ្មង បើអានេះចិត្ត100អា អើអានេះក៏ចិត្ត100ដែរនេះ អអូនមិនសិនស្ទុយហើយនេះណាមួយចិត្ត100បើថាទិញត្រីបានមកបេកន្លះហាញ់ទិញស្ទុយមកយកមកស្ទុយទៅស្អី អញចង់ទូត្រី មនុស្សចង់ស្ទូចត្រីឲ្យគេទៅទិញត្រី យ៉ាហីពួកអានេះវិញអញខំណែនាំឲ្យចង់ឲ្យល្អហ្នឹងហើយទៅទិញស្ទុយទៅស្អីមិនទិញត្រីបដាយទៅ អញចង់ទូត្រី ជុំពួកអានេះញៀនក៏ញៀនមែនណាវាហ៊ានទិញស្ទុយចិត្ត100វាមកចុះមិនទៅទិញត្រីបដាយតាទៅលួចមើលសិនពួកនេះវាស្ទុយត្រីបែបម៉េចក៏ញៀនសាហាវហ្នឹងវិញ អូយ ឆ្លងតំណងតំណងជុំយ៉ាទូយាអឺតោះទៅលឿនជាង ចូលមកពួកអាហ្នឹងធ្វើឲ្យស្ទុយចឹងចឹងសោះហើយពួកហ្នឹងក៏ញៀនណា ត្រីកន្លែងនោះលុតមកធំហើយមើលហើយមកទៅគប់កន្លែងនោះទៅ អូស្នងណា អាទូយាយមើលខំរបស់អញដែរមិញតែអត់ជាប់ជុំនិយាយអាទូយាធំណា ខាប់បើអញអត់បានអើយ លើកទី1ឆាក់ជីវិតដែរមិនដែលឃើញអាណាមកបកត្រីឡើងទឹកឡើងលិចធំកអញ្ចឹងហ่ะ ជុំបណ្ណាគេនឹង ចាឲ្យស្ទុយលើកោកធម្មតាអត់កើតទេតតែស្ទុយទឹកធំកអញ្ចឹងស្ទុយបានហ៎ ពូនអញចឹង អើស្ទូចត្រីអញ្ចឹងមកហៅថាស្ទូច អូចូលចូលអូចូល ចូល ចូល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  អូយមុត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  អូអាជាតិដល់កោអា ស្ទុយថ្ងៃហ្នឹងបាន23អូបបបវណ្ណអាណៃអើយ ណែប្រហែលអ្នកហ្នឹងមិនអាសាមមកស្ទួយត្រីនៅហ្នឹង ហ្នឹងហើយ ពួកខ្ញុំហ្នឹងហើយ អូហៅមកឃើញប្រហែលអ្នកហ្នឹងមកស្ទួយត្រីនៅហ្នឹងហើយចន់ស្ដាច់ខ្ញុំ ខ្ញុំអត់ដឹងអីទេអានេះ ហេញអត់ដឹងទេនោះអានោះ អញមកតាមហែងហ្នឹងណាតាមពួកហែងហ្នឹង អត់មានណាត្រូវទៅដោះស្រាយឲ្យខ្ញុំស្ដាច់ខ្ញុំដាំដោះស្មើគ្នាហ្នឹងណាមកចង់ឲ្យឡើងខ្ទេចទៀត អូខ្ញុំអត់ដឹងបងអើយបងសុំទោសខ្ញុំស្មើស្មើទៅឃើញដោះមករយរយរយចឹង ស្មើមិនស្ដាច់តែនេះគ្រាន់តែវាដោះស្មើគ្នាសារល្អិតស៊ីផងអីផងហ្នឹងណា ងល់បងដំណាំអាសើល្អចឹងបើឯងមិនងាកមកប្រើជាមួយនឹងជីធម្មជាតិកសិករណាណូទេបង អឺអាហ្នឹងជីអីគេធ្លាប់ទៅឃើញអ្នកភូមិគេប្រើបានផលតែដែលបានប្រើសោះដឹងទីនៅណាហងហ្នឹង ជីធម្មជាតិកសិករណាណូមិនថាបងប្រើទៅលើដំណាំណាក៏ត្រូវដែរបងដូចជាស្វាយចន្ទីមនាស់តរ៉េនគឺថាដលងដូចជាស្វាយអីហ្នឹងគឺថាប្រើទៅគ្រប់ដំណាំគឺថាត្រូវមែនតើបងគឺថាល្អប្រើមែនតើហ្មង ហើយបងឲ្យពងបាច់ចិត្តហឹងដែរលើបងឯងមិនណៃនោះសប្បាយចិត្តខ្លាំងហ្មងហើយមកឈុនហ្នឹងប្រើបានប៉ុន្មានបង ជីធម្មជាតិកសិករណាណូហ្នឹងអូនដឹងមិនទេអាហ្នឹងអាចប្រើបានផ្ទៃដីរហូតដល់10ហិកតាអូនគឺថាល្អប្រើមែនតើហ្មងដូចដីអាហ្នឹងក្បាល10 20ម៉ែត្រហ្នឹងតូចដីតូចអញ្ចឹងអាហ្នឹងប្រើ4 10 20ដងក៏អត់តណាដែរអូន អូយត្រូវអញ្ចឹងបងពងបាច់ចិត្តហឹងស្ដាច់ខ្ញុំដោះរយរយរយឲ្យដាំអត់ទៅមុខសោះហ្មងហ៎បង អត្ថប្រយោជន៍ជីកសិករណាណូហ្នឹងទី1ជំនួយផ្លែជំនួយផ្កានឹងធ្វើឲ្យកាន់ក្តាប់បានច្រើនហើយវាមានសារធាតុដែកជួយធ្វើឲ្យដំណាំរបស់យើងមានកម្លាំងមានកំហែងហ្មងប្រើជីធម្មជាតិកសិករណាណូដឹងថាដំណាំរបស់អញលូតលាស់បានល្អហ្មងបង ហ្នឹងហើយត្រូវបងពូនរហជីបាញ់ស្ដាច់ខ្ញុំបងឯងមិនណៃនាំអញ្ចឹងត្រូវហ្មងណា ឥឡូវហ្នឹងដំណាំអញកំពុងតែត្រូវការជីដើម្បីបំពន់នេះអូនឥឡូវអញងាកមកប្រើជាមួយនឹងជីកសិករធម្មជាតិណាណូហ្នឹងគឺថាល្អប្រើមែនតើអូនអញយើងទិញយកទៅប្រើដូចបងនិយាយនៅខាងដើមអញ្ចឹងជីកសិករធម្មជាតិណាណូហ្នឹងវាជួយបំពន់ដោយសារតែមានជាតិដែកអញ្ចឹងធ្វើឲ្យដំណាំរបស់យើងលូតលាស់បានល្អអញ្ចឹងណាអូន បងខ្ញុំចង់ទិញមួយឈុតដែរឥឡូវទិញតាមណាបង អូបាទអញចង់ទិញគេថាងាយស្រួលទិញខ្លាំងមែនតើហ្មងបងនឹងបង្ហាញនៅលើអេក្រង់ហ្នឹងអញ្ចឹងមានទាំង page មានទាំងលេខទូរស័ព្ទបងតាក់ទងតាមហ្នឹងទៅហើយសម្រាប់អ្នកដែលមានដំណាំផ្ទៃដីច្រើនណាអាចងាកមកប្រើជាមួយនឹងជីធម្មជាតិកសិករណាណូគឺថាចំណេញខ្លាំងមែនតើតែម្ដងណាមួយឈុតហ្នឹងគឺចំណាយតិចតែយើងអាចប្រើបានទៅលើផ្ទៃដី10ហិកតាអញ្ចឹងគឺថាចំណេញមែនតើហ្មងយើងចំណាយទៅលើការថែទាំតិចតែយើងទទួលបានទិន្នផលខ្ពស់ហ្មង